នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលើកសរសើរបរិខ្លះឃុំតកពូទីនហើយសន្យាពង្រឹងទំនាក់ទំនងជាមួយរុស្ស៊ីនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាន់វ៉ាអ៊ីប្រាហ៊ីមបានសរសើរប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនជំវិញការដឹកនាំប្រទេសរុស្ស៊ីប្រកបដោយការអភិវឌ្ឍនិងបានសន្យាធ្វើឲ្យទំនាក់ទំនងកាន់តែស៊ីជម្រៅលោកអាន់វ៉ាអះអាងថាមានសក្តានុពលដ៏ធំសម្បើមក្នុងការពង្រឹងទំនាក់ទំនងពាណិជ្ជកម្មក្នុងតំបន់លោកអាន់វ៉ាដែលកំពុងបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃនៅរដ្ឋធានីមូស្គូបានលើកឡើងថាទស្សនកិច្ចនេះនឹងផ្ដល់ផលប្រយោជន៍ដល់ម៉ាឡេស៊ីប្រសិនបើរុស្ស៊ីបានចែករំលែកសមត្ថភាពរបស់ខ្លួនហើយបានយល់ព្រមសហការក្នុងគ្រប់វិស័យប្រទេសទាំងពីរកំពុងពិភាក្សាអំពីការរឹតបន្តឹងចំណងទាក់ទងគ្នាលើវិស័យជាច្រើនចាប់ពីលំហអាកាសនិងបច្ចេកវិទ្យាទំនើបរហូតដល់កសិកម្មនិងសន្តិសុខស្បៀងលោកអាន់វ៉ាបានលើកឡើងនៅក្នុងកិច្ចប្រជុំជាមួយលោកពូទីនកាលពីថ្ងៃពុធនៅខាងក្រៅវេទិកាសេដ្ឋកិច្ចបូព៌ារបស់រុស្ស៊ីនៅទីក្រុងវ្លាឌីវូស្តុកថាអ្នកបានបង្ហាញការបដិញ្ញាចិត្តរបស់អ្នកដើម្បីអាចឆ្លងកាត់រឿងលំបាកនិងជំហរដ៏រឹងមាំហើយយើងពិតជានឹងទទួលបានអត្ថប្រយោជន៍ពីបទពិសោធន៍នេះនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានដើរតាមគន្លងមេដឹកនាំអាស៊ីផ្សេងទៀតក្នុងការជួបជាមួយលោកពូទីនចាប់តាំងពីការចាប់ផ្ដើមនៃការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនកាលពីជាង2ឆ្នាំមុនដោយមិនខ្វល់ពីការថ្កោលទោសរបស់ប្រទេសលោកខាងលិចលើមេដឹកនាំរុស្ស៊ីនិងការចោទប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមឡើយលោកអាន់វ៉ាបានបន្ថែមថាការសម្រេចចិត្តទៅបំពេញទស្សនកិច្ចនៅរុស្ស៊ីមិនមែនជារឿងងាយស្រួលទេប៉ុន្តែវាជាការសម្រេចចិត្តដ៏ត្រឹមត្រូវលោកបន្តថាបណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍តែងតែចូលរួមជាមួយរុស្ស៊ីហើយមានពាណិជ្ជកម្មបើកចំហដែលផ្ដោតលើគ្រឿងអេឡិចត្រូនិកនិងវិស័យពាក់ព័ន្ធផ្សេងទៀតមែនតើទៅរដ្ឋាភិបាលវ៉ាស៊ីនតោនបានរិះគន់ប្រទេសតូចៗដែលបានធ្វើជាម្ចាស់ផ្ទះទទួលលោកពូទីនចាប់តាំងពីប្រទេសរុស្ស៊ីបានវាយប្រហារអ៊ុយក្រែនជាក់ស្ដែងកាលពីពេលថ្មីៗនេះស្ថានទូតអាមេរិកនៅរដ្ឋាភិបាលហាណូយរិះគន់វៀតណាមដែលបើកទ្វារផ្ទះស្វាគមន៍លោកពូទីនគ្រានោះស្ថានទូតបានលើកឡើងថាគ្មានប្រទេសណាមួយគួរផ្តល់ឲ្យលោកពូទីននៅវេទិកាដើម្បីលើកកម្ពស់សង្គ្រាមនៃការឈ្លានពានរបស់លោកនោះទេគួរបញ្ជាក់ថាលោកអាន់វ៉ាបានទទួលយកការអញ្ជើញផ្ទាល់ពីលោកពូទីនសម្រាប់ប្រទេសម៉ាឡេស៊ីដើម្បីចូលរួមក្នុងកិច្ចប្រជុំកំពូល BRICS ខែតុលានៅទីក្រុងកាសានដែលជាជំហានដ៏សំខាន់ឆ្ពោះទៅរកប្រទេសម៉ាឡេស៊ីក្នុងការចូលរួមជាក្រុមប្រទេសកំពុងអភិវឌ្ឍខ្លាំងមួយនេះ